បាទជ្រាបសួរបាទម៉ូទៀតហើយម៉ូទៀតអើយមានគ្រឿងមានគ្រូមានភ្លើងហុយហុយនោះរុយវាច្រើនបាទពុកម៉ែបងប្អូនថ្ងៃនេះបានពោះម៉ូស្ងោទុំយ៉ាំទឹកដូងស្ងោណែងាំងោទឹកដូងបាទពុកម៉ែបងប្អូនអើយនេះបានពោះម៉ូបាទពោះ2បាទខែភ្លេងក៏គេឆ្លោះបានគេឆ្លោះបានក៏ឆេះភឿតតាមទិញលើយបាទបានតរោទេបាទតាមទិញគេឆ្លោះបានពោះនេះបាទញិតសណ្ដែកខៀវខាងក្នុងបាទសណ្ដែកក៏យើងយកមកស្ងោទុំយ៉ាំបាទអស់ស្ងោអ្នកងាំងោបាទច្រឡំទូតាទុំយ៉ាំណែបាទស្ងោងាំងោបាទនោះហើយតែពីយើងថាធ្វើអញ្ចោះឲ្យមកយើងក៏រៀបចំពោះឲ្យស្អាតបាទមកក៏យើងក៏មានគ្រឿងមានដេញមានខ្ញីបាទមានគល់លក្រីមានលក្រូចបាទគ្រឿងដែលមិនអាចខ្វះបានរហូតដល់រតនៈគេថាបើថាអត់ស្លឹកបានស៊ុយខ្មែរឆេបភឿតអត់ធ្វើមហូបទេក៏ធ្វើវាមិនចងាញ់បាទពុកម៉ែបងប្អូនបាទនេះក៏មានម្ទេសមានណែខ្ទឹមសខ្ទឹមក្រហមណែគ្រឿងយើងដែលដែលបាទពុកម៉ែបងប្អូនមានអុយច្រើនទេបើថាមើលវីដេអូឆេបភឿតតែ3វីដេអូក៏ចេះបាទក៏ងំងៅយើងក៏ចាប់ផ្ដើមហាន់វាបំបែកណាបាទហាន់វាបំបែកយើងសម្រាប់ដែលខ្លាចវាប្រៃខ្លាំងយើងដាក់មកល្មមបាទស្នេះក៏យើងក៏ញឹតបាទនេះញឹតសណ្ដែកខៀវអោសណ្ដែកលឿងណែសណ្ដែកស្នូលអន្សំជ្រូកណាបាទពេលដែលយើងហូបទូគឺចងាញ់បាទពុកម៉ែបងប្អូនបាទនេះយើងញឹតវាកប៉ងប៉ងចេះម៉ូញឹតខ្នេះញឹតខ្នោះមកក៏យើងទុកមិនលឺបាទ